ាលោកលោកស្រីប្រិយមិត្តទស្សនិកជននិងទូរទស្សនិកជនទាំងអស់ដែលកំពុងតាមដានទស្សនានៅតាមគេហដ្ឋានក៏ដូចជាកំពុងតាមដានទស្សនានៅរោងសៀកផ្ទាល់ជាទីគោរពនិងជាទីមេត្រីឥឡូវនេះសូមលោកអ្នកនាងមកវាយអារម្មណ៍មកតាមដានទស្សនាជាបន្តទៀតជាមួយនឹងគូទី4ដែលជាគូប្រកួតវិលជុំសំសំពិន្ទុដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនគូបូតាដែលអ្នកខ្ញុំសូមជម្រាបជូនអំពីសមាជិករបស់កីឡាករទាំងពីរដូចតទៅបង្គោលក្រហមកីឡាករសំអាងឌុនទម្ងន់65គីឡូក្រាមជាកីឡាករមកពីក្លឹបកីឡាប្រដាល់អេភូថងកីឡាចារីអែបង្គោលខៀវនេះវិញកីឡាករកៅវីរៈទម្ងន់65គីឡូក្រាមដូចគ្នាជាកីឡាករមកពីក្លឹបកីឡាប្រដាល់គុជសាកីឡាបាទទស្សនិកជនជាទីមេត្រីមកយើងឈានដល់ការប្រកួតវើជុំសំសំបន្ទុកដណ្ដើមខ្សែក្រវ៉ាត់ជើងឯកលេខ1គូបូតាគូទី4នៅក្នុងថ្ងៃនេះកីឡាករបង្គោលក្រហមសំអាងឌុនសមាដននេះវ័យ22ឆ្នាំទម្ងន់65គីឡូក្រាមកម្ពស់1.68ម៉ែត្រមកពីភូមិកន្លោមឃុំទឹកថ្លាស្រុកស្វាយទេខេត្តព្រៃវែងព្រៃវែងប្រកួតចំនួន37ដងមកឈ្នះ30ដងស្មើ5ដងមកចាញ់5ដងស្មើ2ដងផ្ដួលគូប្រកួតសន្លប់8ដងចុងក្រោយចាញ់ភារនរាយសន្លប់ទឹកទី3បាទខ្វាយបង្គំគ្រូតាមរបៀបក្រុតឆក់នៀកកូនសិស្សលោកអេភូថងមកពីក្លឹបអេភូថងកៃឡាកែវរៈមង្គលខៀវបាទ20ឆ្នាំភូមិប្រប្រសង្កាត់កកាបខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញប្រកួត85ដងឈ្នះ59ចាញ់24ស្មើ2ផ្ដួលគូប្រកួតសន្លប់35ដងចុងក្រោយជួបនូសិថាឈ្នះដោយសន្លប់ទឹកទី2កុសលលោកផាន់ផណាតមកពីក្លឹបគុជសាកីឡាចក្រមត្រៀមប្រងព្រៀប្រកួតគូទី4គឺជាគូប្រកួតវិលជុំសំសំពិន្ទុដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនគូបូតាទឹកទី1ទស្សនាការប្រកួតកីឡាករទាំងពីរកាន់3ពិន្ទុដូចគ្នាផ្ដួលគូប្រកួតសន្លប់ការពីប្រកួតទី1ដូចគ្នាកែវរៈផ្ដួលកីឡាករនូសិថាសន្លប់ទឹកទី2សំអានឌុនផ្ដួលកីឡាករបាទភានុរីសន្លប់ទឹកទី3ឥឡូវនេះអ្នកខ្លាំងជួបអ្នកខ្លាំង3ពិន្ទុបានទៅណាយើងតាមចាំទស្សនាការប្រកួត5ទឹកបើសិនជាពេញបាទបើមិនពេញក៏មិនដឹងដែរកីឡាករទាំងពីរសំអាងឌុនមកពីព្រៃវែងកែវរៈមកពីរាជធានីភ្នំពេញយើងនេះទេបបិសោប្រកួតបាននិយាយបបិសោនេះគឺកែវរៈក្រាស់ក្រាលទៅហើយក៏ប៉ុន្តែកែវរៈនេះវ័យប្អូនសំអាងឌុន2ឆ្នាំបាទបាទចាញ់ធានារាជនឹងហើយបាទខ្ញុំបាទមើលច្រឡំសំអាងដុនចាញ់ធានារាជធានារាជអំបញ្ញមែងនេះគឺឈ្នះនូសិថាកាន់6ពិន្ទុបាទសំអាងដុននេះចាញ់ទេឥឡូវជួបជាមួយនឹងកែវរៈអ្នកឈ្នះកែវរៈផ្ដួលនូសិថាបាទវល់ជុំគ្នាបាទចង់វល់ទាត់ក្រោមមួយជើងកែវរៈសូមជម្រាបជូនម្ដងទៀតថាធានារាជសំអាងដុននេះកំពុងមាន1ពិន្ទុដោយសារការចាញ់កែវរៈមាន3ពិន្ទុឥឡូវនេះគឺថៃបុនហានហើយនឹងកីឡាករធានារីកំពុងកាន់6ពិន្ទុដូចគ្នាទាត់ឆ្វេងមួយជើងកែវរៈអូដល់ក្បាលរបស់សំាងដុនរាក់ឆ្វេងសំាងដុនដើរចូលទាត់ឆ្វេងពីកែវរៈចកងអត់ទេចកងរាក់ឆ្វេងរាក់ឆ្វេងពីសំាងដុនទាត់ជើងក្រោមក
កាបរះអ្នកស្វែងពីកាបរះកាបរះដាចូលគាត់ជើងក្រោមពីសមាំងដុនវាដងខ្លួនវរៈដល់ទឹកទី1សាក់លបងក្បាច់គុណគ្នាសិនអត់បញ្ញាប់ទៅណាទេជុំចាប់ដើមឈប់ស្អែកថ្ងៃនេះថ្ងៃអាទិត្យទាត់ជើងក្រោមមួយជើងវរៈទាត់ស្ដាំមួយជើងទៀតចាប់ទឹកទី1តែជគូដណ្ដើមខ្សែក្បាត់របស់ក្រុមហ៊ុនគុយវតាទឹកទី2ទឹកទី2សម្រាប់ការប្រកួតអមនេះយើងឃើញជានុរិទ្ធបាន3ពិន្ទុបន្ថែមទៀតហើយហើយឆានៅស៊ីតាមានប្រកួតបានតែ2ពិន្ទុទេតែស្មើនឹងកីឡាករផាន់សវណ្ណនៅគ្នាបាទអញ្ចឹងទេធានុរិទ្ធបាន3ពិន្ទុស្មើនឹងកីឡាករថៃមុនហាបាន6ពិន្ទុហើយចាំមើលកាយវរៈនិងសមាននុនមើលអ្នកណាបាន3ពិន្ទុសម្រាប់ការប្រកួតបាទយើងអាចទូទាយបានដូចជាបាទសម្រាប់ការប្រកួតជើងឯកលេខ1គូកូតាតម្ងន់65គីឡូក្រាមនៅក្នុងរដូវកាលទី2បាទថ្ងៃនេះប្រគប់ជុំទី2បាទ2ប្រគួតទាំងអស់និយាយថាបណ្ដាទី4ជុំទី2អញ្ចឹងចូលជុំទី2សម្រាប់អ្នកតែ8អ្នកហើយគឺស្មើគ្នាបាទឡើងមកចាំប្រដាប់ការពៀមអីហើយប្រគួតបន្តទៀតកាយវរៈកំពុងតែស្វែងរក3បន្ទូដើម្បីប្រគប់6ស្មើថៃបុនហាននៃធីតូរីសម្ហាងតុនកំពុងសម្លឹងរកចិត្តជំនះដំបូងអាស្ដាំបដៃរបស់សម្ហាងតុនជង្គង់ឆ្វេងឆ្វេងពីដៃរបស់សម្ហាងតុនឆ្វេងមួយទៀតកាយវរៈដើរចូលជង្គង់ឆ្វេងកាយវរៈជង្គង់ស្ដាំបបល់គ្នាពីរជុំជង្គង់ឆ្វេងរបស់សម្ហាងតុនស្ដាំរបស់សមាងដុនស្ដាំមាត់របស់សមាងដុនតតស្ដាំរបស់កាមេរ៉ាលោកឆ្វេងវិញបណ្ដាយសមាងដុនកីឡាករទាំងពីរវាយមួយមួយអត់ប្រខំលោកឆ្វេងបណ្ដាយតតស្ដាំរះវិញដងខ្លួនរបស់សមាងដុនមាត់ស្ដាំរងជាប់ពីកាមេរ៉ាកន្លែងនេះជង្គង់ឆ្វេងទៀតតាទី2សល់20វិនាទីជាងទៀតស្ដាំមាត់របស់សមាងដុនអ្នកស្ដាំរបស់កាមេរ៉ាប្រយ័ត្នណាស់អត់ប្រខំទេតតស្ដាំរបស់សមាងដុនតតក្រោមកាមេរ៉ាតតស្ដាំសងតោះឆ្វេងចាប់ទឹកចាប់ទឹកទី2បន្តទៀតសម្រាប់គូទី4ដែលជាគូដណ្ដើមខ្សែក្បាត់របស់ក្រុមហ៊ុនគុយវតាទឹកទី3ទឹកទី3គូទី4 3ពិន្ទុបន្ថែមមិនទាន់ដឹងថាវិនិច្ឆ័យទៅលើក្រហមឬក៏ខៀវទេលោកទៀតបាត់ហើយបោកបាចំស្អីចេះមកអត់ដឹងមូលហេតុទេ5 6អត់ដឹងមូលហេតុទីកន្លែងបោកក្បាល8អូអីសោកស្ដាយជានោះដែរតែមិនអីគេទៅវាយបានបាទឈប់សិនព្រមានដកបន្ទូអូជង្គង់ដកបន្ទូហើយបាទដួលថែមដួលទៅថែមជង្គង់បាទអេដកឲ្យដកទៅបន្តបាទឈ្នះហើយបាទមុននឹងគាត់ចាំរាប់ការពីបាទដល់ឥឡូវថែមចាំមកកន្លែងដល់គូទៀតអាយ៉ាដល់រាប់មកទៀតគូទៀតជើងស្ដាំរបស់កាយវរៈបាទកាយវរៈអត់ស៊ីលាក់ដែរមិញបាទស៊ីលាក់មិញចាំដែរកាយវរៈដាក់ចូលស្មាងដុនដើរឆ្វេងស្ដាំរបស់កាយវរៈបាទកាយវរៈនេះទម្ងន់ជើងស្ដាំរបស់គេខ្លាំងខ្លួនហាយ៉ាងហើយដែរគឺឲ្យគូគួនរបស់គេបបាក់ស៊ូមួយទៀតដែរបាទស្មាងដុនសោឆ្វេងមកដែរដាក់ចូលបាទសូមសំលេងគាំទ្រខ្លាំងខ្លាំងមួយតាមទៀត
ើងឆ្វេងខែកយោមុនដៃឆ្វេងស្មាងនុនផលឱកាសអាយ៉ាស្ដាំម្ដាយទៀតរបស់ស្មាងនុនស្ដាំម្ដាយទៀតឡើងទៅមួយមួយទៀតដល់ស្ដាប់មួយទៀតរបស់ស្មាងនូនវិញមួយជើងឆ្វេងទៀតអេយយទៅបណ្ដោយញ៉ាកណ្ដាគាត់មិនទាន់អាជើងចំពោះបាយបាននេះនេះលូតទីសិនតចំកន្លែងអ៊ូលអត់អីទេអត់អីវាយមកអត់អីទេវាយបានទៀតឡើងលើណាប្រគប់បន្តណាជូនពួកជើងជួយអាយ៉ាគាត់ស្ដាប់សងរបស់សមាងដូនវិញណាជូនតាមគាត់របស់កែវរៈអាយ៉ាញ៉ាល់ជើងមួយសិនជួយរបស់កែវរៈបានលុនថយចាប់ទឹកទី3គូទី4ដែលជគូដណ្ដើមខ្សែក្បាលរបស់ក្រុមហ៊ុនកុយតាទឹកទី4ទឹកទី4កែវរៈខៀវមកគូក្រហមកីឡាករស្មាងដុនអត់ទត់ស្ដាប់របស់អេមិនហើយបង្គោះសងរាប់ហើយមួយមិនទត់ចាំបណ្ដាការពីនឹងទត់ចង់កន្លែងត្រឹមត្រូវមកគេ4 5កាយឡើងចេញហើយ6ទៅកន្លែងណាក៏ទៅ7បាទ8ធុងទឹកម៉ាញ់ម៉ៃនេះទត់ចាំចកេះឆ្អល់ប្រគួតបន្តបាទទៅទៀតហើយម្នាក់រកកន្លែងឈឺឃើញហើយរកកន្លែងឈ្នះឃើញហើយកែម្នាក់ទត់ស្ដាប់មួយជើងម្នាក់ដល់ចុះទត់មួយជើងស្ដាប់ថែមវិញដងខ្លួនបាទវិញដងខ្លួនទៀតអូយកែម្នាក់ស្មាំងដុនដេញសូវតដែរអញ្ចឹងត្រាក់ឆ្វេងរុញឲ្យដួលទៅបណ្ដោយទៅកែម្នាក់ដើរចូលទៅទៀតហើយតត់ស្ដាប់មួយជើងទៀតអាធាក់ចេញកំឲ្យកែវរៈតតពីស្មាងដុនវិញដងខ្លួនម្នាក់ដើរចូលតត់ឆ្វេងមួយជើងវិញដងខ្លួនថែមតត់ស្ដាប់មួយជើងជុំជុំឆ្វេងជុំជុំស្ដាំកែស្ដាំវិញដងខ្លួនពីរដៃព្រមទួតកែវរៈកែស្ដាំសងវិញពីស្មាងដុនយ៉ាបងរកអាកាសចំចំណុចធំទឹកអ្នកស្ដាមចាប់ជើងជាប់ពីស្មាងដុនចាប់មិនលែងទាត់ជើងស្ដាមមួយជើងរបស់ស្មាងដុនអូតើហើយកុសលបាទ1ទៅទៅជា3 4 5គ្រាប់6លើកទី2 7 8មួកក្បាលបាទគួតទៀតប្រគួតបន្តរះដាចូលតតស្ដាំមួយជើងតតស្ដាំមួយទៀតបាទមកយាយអញ្ញាកដាបញ្ឈប់ការប្រកួតទៅហើយណាល្អណាស់ថ្ងៃនេះកែវរៈធ្វើបាន3ពិន្ទុលើកទី2មានន័យថា6ពិន្ទុសម្អាងដុនបានមកពិន្ទុទៀតដែរសរុប2បាទបន្តពីគូនេះគឺលោកនាងបានទស្សនាការចាប់ស្នាប់សងសំណាងរង្វាន់មាសសុទ្ធរបស់គូបតាក៏ដូចជាការប្រកួតបាទដើមអាពានប្រចាំខែរបស់ក្រុមហ៊ុនគូបតារវាងមើលសភានឹងរឿងសពន់បង្គោលខៀវកែវរៈឈ្នះបង្គោលក្រហមដោយលោកអញ្ញាកដាបញ្ឈប់បង្គោលក្រហមនៅក្នុងទឹកទី4នៅក្នុងនោះដែរគឺយើងមានបងប្អូនត្រូវ
តដេករៀងទី8និងទី11បានរកឃើញអ្នកមានសំណាងជាម្ចាស់ជាបន្តទៀតហើយគឺបានទៅលោកខុនខេមនិងលោកសាំងសេរីរតនាដែលរស់នៅទីក្រុងភ្នំពេញសូមអតិថិជនទាំងអស់ស្វែងរករថយន្តថ្មីម៉ូតូថ្មីនៅលេខរៀងបន្តទៀតក្នុងកំពង់ស្រាបៀរ Gensburg ដែលមាននៅលើទីផ្សារក្បែរដៃរបស់លោកអ្នកតាមអ្នកដឹងទេតាមការស្រាវជ្រាវមនុស្សជាច្រើនចង់ពិសារតែស្រាបៀរណាដែលនៅពេលដែលស្រវឹងគឺមិនធ្វើទុកមិនរំខានដល់ការធ្វើការងារនៅថ្ងៃស្អែក Gensburg ស្រាបៀរគុណភាពអាល្លឺម៉ង់កម្រិតកំពូលឈ្នះមេដាយមាសមានលក្ខណៈពិសេសជាងគេធានាបំពេញចិត្តអ្នកបានពិសារស្រាបៀរ Gensburg ស្រវឹងគឺមិនធ្វើទុកថ្ងៃស្អែកញាក់ឡើងអាចធ្វើការបានធម្មតាអភិភិធិផ្អែមល្ហែមដូចទឹកឃ្មុំការចាប់ឆ្នោតធំលើកចុងក្រោយប្រចាំឆ្នាំ2014សម្រាប់គូស្វាមីផ្អែមល្ហែមរបស់ស្រាបៀរ Gensburg នឹងប្រព្រឹត្តទៅនៅថ្ងៃទី20ខែកញ្ញាឆ្នាំ2014នៅក្នុងរាត្រីនេះនៅក្នុងកម្មវិធីរាត្រីកំសាន្តដែលរង្វាន់ធំទាំងអស់រួមមានរថយន្ត Ford Series ថ្មីចំនួន1គ្រឿងម៉ូតូ Yamaha Exet ចំនួន2គ្រឿងនិងទូរទស្សន៍ HD LED 40គ្រឿងជាស្រាបៀរ Gensburg សម្រាប់អភិភិភិរបស់លោកអ្នកងាយឈ្នះរង្វាន់ធំច្រើនជាងគេគ្រូសម្រាប់កីឡាករទាំងពីរបានមានចប់ទៅហើយនៅក្នុងនេះយើងឈានចូលមកដល់គូអន្តរជាតិហើយសង្ឃឹមថាបងប្អូនដែលទស្សនានៅតាមគេហដ្ឋានកំពុងតែតំតឹងរងចាំដែរហើយសូមគុំភ្លេចជីវជាមួយស្រាបៀរ Gensburg ទៅនឹងអាចឈ្នះរង្វាន់ធំគឺរថយន្តនិងម៉ូតូ Yamaha FZ គូអន្តរជាតិទី4កីឡាករឈិនហុងស្ថិតនៅបង្គោលក្រហមកីឡាណៃឯកីឡាករនរងវុធនោះគឺស្ថិតនៅបង្គោលខៀវនរងវុធនឹងមុននឹងឡើងមកប្រកួតនៅនេះគេបានឈ្នះកីឡាករជនជាតិថៃដូចគ្នានៅសង្វៀនឯទីក្រុងបាងកកហើយជាការជួបលើកទី1ហើយសម្រាប់ជាមួយនឹងកីឡាករឈិនហុងអូកាលពីមុនគេមកជួបនៅក្នុងប្រភេទទម្ងន់ដូចជា60គីឡូក្រាមដែរជាមួយនឹងកីឡាកររឿងសុភ័ណ្ឌអនុងកីឡាកររឿងសុភ័ណ្ឌបង្ក្រាបកីឡាករនរងវុធឲ្យសម្លាប់នៅក្នុងទឹកទី3រឹងកញ្ញង់ដែរនោះតាមរយៈគាត់សន្ធាប់ទៅលើឥឡូវនោះប៉ះជាមួយនឹងឈៀនហុងនៅក្នុងទម្ងន់60គីឡូក្រាមទៅទៀតចាំមើលតើឈៀនហុងអាចទប់ជាមួយនឹងនរងវុធគឺមកតាំងពីឆ្នាំ2013នៅក្នុងខែកុម្ភៈខែសីហាប៉ះគ្នាជាមួយនឹងកីឡាកររឿងសុភ័ណ្ឌអានឥឡូវឈានចូលមកដល់ពេលនេះគឺគេដូចមួយឆ្នាំហើយមួយឆ្នាំមួយខែមួយឆ្នាំជិតមួយខែអញ្ចឹងវិជាគុណរបស់នរងវុធមិនដឹងថាមានកម្រិតប៉ុណ្ណាតែសម្រាប់កីឡាករឈានហុងលោកលោកស្រីនាងកញ្ញាបានជ្រាបហើយថាកម្រិតវិជាគុណរបស់គេនឹងមានកម្រិតរបៀបយ៉ាងដូចនេះហើយប៉ះចុងក្រោយគេបានស្មើជាមួយនឹងកីឡាករគាត់ស្ដាំរបស់ហុងនរងវុធធ្វើមិនដឹងទៀតស្ដាំមួយជើងនៅធ្វើប្រងើយចេញឆ្វេងសងមកវិញហុងនៅពេលដែរនរងវុធចេញស្ដាំភ្លាមហុងចេញឆ្វេងសងទៅវិញដែរ direct ឆ្វេងរបស់នរងវុធបាទកីឡាករថៃភាគច្រើននៅក្នុងទឹកមួយទឹកពីរគេមិនសូវទេគេមិនសូវប្រកួតប៉ុន្មានទេតែកម្ពុជារបស់យើងខ្ញុំបានជំរាបជូនថាឱកាសទឹកមួយទឹកពីរគឺមិនបាច់ប្រទូបន្ថយទេព្រោះយើងឈ្នះមកទឹកដូចគ្នាបាទហាមប្រកួតខាងក្រោយប្រកួតវាយពីខាងក្រោយសុំទោសមិនមែនប្រកួតពីខាងក្រោយថ្ងៃនេះវាចិត្តបំជុំបិនជាជាប់ជាប់មាត់ហ្មងអើអាយយអាឆ្វេងអាស្ដាំរបស់គេចេញលឿនដូចគ្នាស្ដាំញាក់ស្ដាំហុងគេជន់ហុងម៉ាត់ឆ្វេងរងវុធធ្វើមិនដឹងនៃសម្លឹងគល់ចង្កេះរបស់កីឡាករឈៀនហុងខ្លាំងមែនទែនជាប់ឆ្វេងរបស់ហុងមួយទៀតរងវុធបិទជាប់បាក់ចូលឆ្វេងឆ្វេងរបស់នរងវុធអូយបង្ហាញតម្រងឆ្វេងបើចាក់ជើងក្រោមលើឈៀនហុងឈៀនហុងចូលចាក់ស្ដាំទាត់ចំបបលេងសេសូរីសុំទោសណាកាប់ទៅជើងមានភ្នែកដែរតែភ្នែកគូ
ជើងមានផ្នែក4ម្ខាងមាន2ដូចគ្នាផ្នែកគូម៉ាត់ឆ្វេងនៅរងវត្តជ្រៀងច្រែងជើងគ្រុឌបើកស្លាបទាំងអស់គ្នាអត់ទេបាទតែ10វិនាទីដែរអាញាកណ្ដាលញែកចេញចាប់ទឹកទី1ជាចូលមកក្នុងការប្រកួតទឹកទី2ហើយសម្រាប់កីឡាករឈៀនហុងកីឡាករព្រះរាជាណាចក្រកម្ពុជារបស់យើងជួបជាមួយនៅរងវុឌ្ឍកីឡាកររាជាណាចក្រថៃនៅបង្គោលខៀវតតឆ្វេងលើព្រឹកចេញឆ្វេងរបស់កីឡាករឈៀនហុងដែលជញាអាស្ដាំម៉ាត់ឆ្វេងរបស់ឈៀនហុងមួយធ្វើឲ្យនៅរងវុឌ្ឍដកគ្នាថយចំគោលដៅបានល្អណាស់មិញមិញរងវុឌ្ឍបងហោកន្លែងចន្លោះចេញស្ដាំទៀតឆ្វេងរបស់ឈៀនហុងរងវត់ចាក់ជើងក្រោមចាក់ជើងក្រោមពីរជើងទួនទួនញាក់អញ្ចើមដាក់របស់កីឡាករឈៀនហុងម៉ាត់ឆ្វេងទៅទៀតចូលគៀកចូលគ្រៀកជគុងស្ដាំស្ដាំទៅស្ដាំមកច្រែងគ្រៀកគ្នាជាប់អាញាកណ្ដាលបេះចេញ10វិនាទីតែអត់មានធ្វើសកម្មភាពគឺថាអាញាកណ្ដាលបេះចេញនេះគឺច្បាប់ឆ្វេងឆ្វេងពីរជើងចាក់ជើងជាប់ស្រួលស្រែជុំឡែមុខមួយទៀតបធរនីទៅទេអត់មានទេភ្នំគិរីបធរនី2ទៅអត់មានណាហាមថែមពេលវាដួលត្រឹមត្រូវយើអាញាកណ្ដាលមានភាពយុត្តិធម៌ល្អត្រូវរើសពមានអូម៉ាត់ឆ្វេងរបស់រងវុតចេញអាស្ដាំទៅមួយទៀតហុងជាយាមទាត់ផាត់ដែរតែមិនចំគោលដៅចាក់ជើងក្រោមមួយទៀតរបស់រងវុតចាក់ជើងក្រោមរងវុតបោះជង្គង់ស្ដាំម៉ាត់ឆ្វេងម៉ាត់ឆ្វេងពីរដៃរបស់កីឡាករឈៀនហុងទាត់ឆ្វេងមួយទៀតកែងរបស់កីឡាករឈៀនហុងទាត់ឆ្វេងរបស់ឈៀនហុងឆ្វេងរបស់ឈៀនហុងម៉ាត់ឆ្វេងរបស់ឈៀនហុងឆ្វេងរបស់ឈៀនហុងអើគេរកកែងកែងសងទៅវិញរបស់រងវុតទាត់ឆ្វេងរបស់ឈៀនហុងរងវុតចាប់ដើមដកគ្នាថយហើយដឹងតំនឹងជើងរបស់កីឡាករឈៀនហុងយ៉ាងដូចម្តេចហើយឆ្វេងរបស់រងវុតឆ្វេងរបស់រងវុតឆក់ចូលឆ្វេងរបស់រងវុតម៉ាត់ម៉ាត់តងទៀតអត់បានដោយសារតែគេរអិលជើងដួលយ៉ាងម៉េចឈៀនហុងចាប់ដើមស្ទាបមានស្នាមឬមួយយ៉ាងណាឆ្វេងរបស់រងវុតអូខេឆ្វេងរបស់រងវុតឆ្វេងរបស់ឈៀនហុងសងទៅវិញដែរបាត់ជាប់ឆ្វេងរបស់រងវុតកែងឆ្វេងរបស់ឈៀនហុងមួយជង្គង់របស់រងវុតសេវែនណាប្រមានបន្តការប្រគួនអញ្ញាកណ្ដាលប្រមានរងវុតចប់ទឹកទី2ឈប់ដោយគ្រប់ទៅតាមគោលការណ៍ច្បាប់អាឡម៉ង់ផលិតផលបរិសុទ្ធមិនប្រើប្រាស់ជាតិគីមីឬហៅថា GMP Surety Law ដើម្បីធានាលើសុវត្ថិភាពនិងសុខុមាលភាពអ្នកពិសាជាសំខាន់បំផុតដំណើរការនៃការផលិតត្រូវបានធ្វើឡើងយ៉ាងចិតចង់ជំនះនឹងការលំបាកការធ្វើតេស្តមីក្រូជីវសាស្ត្រ CTA អនាម័យនិងដំណើរការនៃការផលិតត្រូវតែល្អចោះស្រាបៀ Ginsberg ផលិតដោយជនជាតិអាឡម៉ង់គុណភាពអាឡម៉ង់បាទលោកអ្នកជាស្រាបៀ Ginsberg នៅថ្ងៃនេះក៏អាចនឹងឈ្នះនៅរង្វាន់ម៉ូតូធំយ៉ាងហោចណាស់ដូចជារថយន្ត Forester ស្រីថ្មីឆ្នាំ2014បាទក្នុងនោះម៉ូតូធំ2គ្រឿងលេខរៀងទី8លេខរៀងទី11ចុងក្រោយនេះបានទៅឈ្មោះ Concame និងសាំងសេរីរតនាដែលលោកទាំងពីររស់នៅក្នុងទីក្រុងភ្នំពេញនៅសល់រង្វាន់ម៉ូតូធំជាច្រើនគ្រឿងទៀតកំពុងស្ថិតក្នុងក្របិលកំប៉ុងនិងសម្បកកំប៉ុងដែលស្ថិតនៅក្នុងទីផ្សារក្បែរលំនៅឋានរបស់លោកអ្នកសូមជួយរងស្វែងរកនៅរង្វាន់ធំពីស្រាបៀ Ginsbergទាំងអស់គ្នាស្រាប់យីកិនស្បឺកទៅដោយជនជាតិអាឡម៉ង់គុណភាពអាឡម៉ង់ឈានចូលក្នុងទឹកទី3ហើយទឹកទី2អមាញ់មិញ
คือสื่อแต่ตรอมมันบ้านแต่งกีฬาก็ไทยนั่งกีฬาก็ประเทศจีนจากกัมพูชีบ่อยยิงจับตะไคร้ในเชิงนับไต่เป็นสนามมวยเด็ดมัดเชยซ่องจะโกงเชยวันจะโกงสนามระบบกีฬาก็เชียนฮงเป็นจักรกรอมระวังรองบุตรจักรกรอมซองช่วยจะเป็นอย่างไรเชียนฮงโจวาสกงไก่ไก่ซองไก่วาสกงมวยเตะมวยหมดเลยเครียดเครียดเครียดชอบจักรกงสนามระวังเชียนฮงสนามระวังเชียนฮงเชียนฮงเพียเพิ่นคือตัดอาช่วยดอลเปโจเกียปราจักรกงสนามสนามระวังเชียนฮงช่วยระวังรองบุตรมัดช่วยบอกกีฬากอเชียนฮงมุกรึงเมนเทนรองบทปีใดกันนับได้ช่วยบอกเชียนฮงปิงปิงนู่นแต่แก่เลยเทียบซ้อรุกแก่ซองตัวเองรองบทจะช่วยพอก็รุกแก่ซองจะกุ้งกุ้งจะเชิงกราวแทะตัวระบบกีฬากอเชียนฮงเอาไอ้จะเชิงกราวมาเน่มัดช่วยระบบเชียนฮงบาสกุลจะกุ้งมวยเตะมวยมอกดึกเนี่ยจะกุ้งระบบนรองบดเกลียดเนี่ยอันยากนานเย่มัดช่วยระบบเชียนฮงซ่องเดวิงอาช่วยระบบนรองบดยิงพลวดเข้าจอลนะโรสนานะเวรวชิญห้องแต่ต้องมัดเชวงแกงสนามมวยเตี้ยระบาดนรงบดมันโจลตีจะเชิงกราวมัดเชวงระบาดเชียนห้องขมิ้นประสิทธิ์เพียบนรงบดต่อท้ายเชียนห้องรับการกลวนโจลจะเชิงกราวมัดเชวงระบาดเชียนห้องเชียนห้องนั่งแต่ชี้ยิ้มดังดานรงบดสองเองโอ้เลือกระบาดกีฬากรนรงบดโอเคแกงเชวงตัดสนามระบาดเชียนห้องมันเสริมมีประสิทธิ์เพียบเชียนฮองนำการครูนโจ้ตัดช่วยนวลนรงบดตัดช่วยเดี๋ยวช่วยเชียนฮองแล้วแต่นำการครูนโจ้ตัวไปเจี๋ยรองกันนับไต่ระบกอีลากรนรงบดอย่างน่ากระด้อยเมียนสนามไปจะเลือกอีลากรเชียนฮองให้ผัวอำมันไม่เงี้ยไก่ช่วยระบกอีลากรนรงบดคือเลื่อนรอฮะชิ้นโจลกาประกวดและต้องตักตีบุญหายเชียนห้องชอบดอยสนามไปเลยจิ้งจ้าวมวยดอยซาแต่แกงช่วยระวังกีฬากรรองบุตรกีช็อตช่วยเต๋อไอ้เกย์รูปแกงเต๋อจิ้งมวยเทียนเพื่อเอากีฬาก็เชียนฮงตัดช่วยรบเชียนฮงพัดช่วยรบเชียนฮงพัดมัดช่วยปีใดรบรองบนมันเซอร์จำโกดายดีฮงนุ่มกัลโจลฮงนุ่มกัลโจลรองบนจะช่วยมวยเตียนเชิงช่วยรบกีตัดเลือดชิงสนามระบบกีฬาก็เชียนฮงจะกุ้งชิงสนามระบบเชียนฮงนั่นคือปากไก่จึงกุ้งกับบันไดเลยในตัวนรงบดย่อชิงช่วยระบบกีตรวจไอ้กุ้งสมองเนี่ยมวยเทียดอ่ะมันไม่นี่พาโจมัดช่วยมวยเทียดโอเคไว้ดอกเลียทอยเชียนฮงเลยใส่เชฟชาวด้วยขนมตะไบอ่ะมันไม่ย้อยตรวจสนามก็มันใส่เมียมประสิทธิภาพตัดช่วยแต่เติมมัดช่วยระบบนรงบดรุกแก่ระบบเชียนฮงเกาะแก่งเคลียร์ที่ขังกร้อยตัดช่วยมัดช่วยซองตัววิ่งนรงบดตัดช่วยกับปันไตตะลึงเชียนฮงตัดมัดช่วยซองตัววิ่งเชียนฮองโจมัดช่วยเตี้ยแต่เติร์ดตัดช่วยระบบนรงบดเตี้ย
ចាក់ជើងក្រោយមួយទៀតតែត្រូវខៅស្ដាំមួយទៀតរបស់នរងវុឌ្ឈឆចូលមាត់ឆ្វេងរបស់ឈឿនហុងតាត់ឆ្វេងរបស់នរងវុឌ្ឍខៅឲ្យឆ្វេងទៅមួយទៀតរបស់ឈឿនហុងមិនមានប្រសិទ្ធភាពនិយាយស្ដាំរបស់ឈឿនហុងបាទកំពុងតែស្វាលេងប៉ាហ៊ីអត់ទាន់មានចេញណាចេញដកគ្លៀមកដង្ហើមតតឆ្វេងរបស់នរងវុឌ្ឍបិទជាប់ដោយឈៀនហុងឆ្វេងមួយទៅមួយមកដូចគ្នាបាទឈៀនហុងលែងសូវច្រឡោតហើយចេញឆ្វេងសងស្ដាំមកវិញមិនចំគោលដៅដូចគ្នាឆោចូលខាវឆ្វេងគាត់ស្ដាំរបស់ឈៀនហុងមិនសូវមានប្រសិទ្ធភាពហុងនៅតែព្យាយាមដេញតាមគាត់ឆ្វេងរបស់ហុងត្រូវម៉ាត់ស្ដាំរបស់នរុងវុតកីឡាករឈៀនហុងនិងកីឡាករនរងវុឌ្ឍយើងមើលទៅនៅក្នុងចន្លោះ 3-4 ទឹកនេះគឺគាត់ឆ្វេងរបស់ឈៀនហុងនរងវុឌ្ឍគាត់ឆ្វេងសងវិញឆ្វេងរបស់ឈៀនហុងសងទៅវិញមួយដែរបានសេចក្តីថាឈៀនហុងគាត់2សង2 3របស់ឈៀនហុងអាស្ដាំក៏វត់ចេញសងនរងវុឌ្ឍលែងហ៊ានចូលឈៀនហុងក៏មិនចូលដែរអាប់ដូចជាសន្សំកម្លាំងគាត់ឆ្វេងរបស់នរងវុឌ្ឍឈៀនហុងបិទជាប់គាត់ស្ដាំរបស់ឈៀនហុងនរងវុឌ្ឍគាត់ឆ្វេងឆ្វេងមួយទៅមួយមកដូចគ្នាតំនឹងជើងស្រាលធ្ងន់លោកសេរីនាងអាចវាតម្លៃបានស្វាលីងប៉ាហ៊ីចូលញ៉ាំចោលដាក់គ្នាសិនអ្នកណាចេញមុនអ្នកណាស្ដាំរបស់ឈៀនហុងរត់គេចចេញសិនរងវុឌ្ឍមិនដេញតាមលើកដៃជាសញ្ញាទុកឱកាសឲ្យលេងប្រគំជូនកំពុងតែរំកិលទៅមុខហើយហើយកីឡាករទាំងពីរកំពុងតែញាក់ជើងញាក់ស្មាតាមចង្វាក់ភ្លេងយ៉ាសោវិញញឹមស្រាប់ចុចឆ្វេងរងវុឌ្ឍម៉ាត់ឆ្វេងរបស់ឈៀនហុងកែរូរបស់ឈៀនហុងតែជង្គង់ឆ្វេងទីជង្គង់របស់រងវុឌ្ឍថែមមួយជង្គង់ទៀតគ្រប់3ហើយតាមអត់ចូលឈៀនហុងក៏មិនចូលនរងវុឌ្ឍក៏មិនដេញគេពិតជាដឹងកលៈទេសៈពិតប្រកបមែនព្រោះថាគេឈ្នះបន្ទូគាត់ឆ្វេងរបស់ឈៀនហុងខាវអាឆ្វេងមួយទៀតខុសជង្គង់ឆ្វេងរបស់នរងវុឌ្ឍអាគ្រៀកនេះបោះជង្គង់ពីកង្កយអាចូលម៉ាត់ឆ្វេងចាំក៏ទាត់ឆ្វេងសងទៅវិញរបស់នរងវុឌ្ឍគាត់ស្ដាំរបស់ឈៀនហុងពេលវេលាកាន់តែខោចសម្រាប់កីឡាករឈៀនហុងដែលដេញសម្លុតជាមួយកីឡាករនរងវុឌ្ឍនរងវុឌ្ឍញាក់ចូលឈៀនហុងដកគ្នាថយបាត់ឆ្វេងរបស់ឈៀនហុងនរងវុឌ្ឍបាត់ជាប់
รองวดจับดามดอกเลียทอยชินห้องโชว์สำลังมือตำเลียไตเตียนจับตึกตีปรำลัตพอลเชนไฮจากกรัมกุมพงแต่สมตุอัญญากันดากุมพงแต่โปรโมทบรรทุกพิจากรัมជាអ្នកទទួលបានជ័យជំនះទៅលើកីឡាករឈិនហុង